Yeah.
រួមទាំងសម្ដេចព្រះ
ហើយទី2នោះទៀត
ត្រូវតែជួយជុលអារបស់ដែលចាក់ចាក់ក្រំគ្រានឹងប្រើកំអាងឲ្យខូចបន្តិចបន្តួចទៅចោលទីថ្មីរឿងរបស់ចាស់វាមិនសូវជាមកតោះទីថ្មីទៀតអានោះតាមអង្គនៃព្រះព្រះអង្គសម្ដែងថាតកូលស្ដុកស្ដង់ដែលមិនអាចសាបសូន្យឬក៏គង់គោះដែលណែ4យ៉ាងទី1ចេះប្រើប្រាស់របស់ចេះជួសជុលរបស់ដែលចាក់ក្រំគ្រាទី2ចេះស្វែងរករបស់ដែលបាត់ទី3តាំងស្ត្រីឬក៏បុរសដែលមានចំណេះវិជ្ជាជំនាញត្រឹមត្រូវឯងឲ្យកាន់ការងារហើយចំណែកទី4ហ្នឹងឯងចាយវាយឲ្យដឹកប្រមាណចំណូលតិចចាយច្រើនអានោះក៏មិនសូវប្រកែហើយយូរហើយចឹងនៅក្នុងធម៌សត្វបង្រៀនយើងឲ្យរស់នៅក្នុងសង្គមនេះឲ្យមានប្រយោជន៍មានផ្លំសារទាំងអស់ហ្នឹងហើយចំណុចទី3នៅក្នុងអង្គនៃចិត្តធម្មិកថាប្រយោជន៍គឺកល្យាណមិត្តតាធៀបជាអ្នកមានមិត្តភក្តិម្រាក់ផ្លើសម្លាញ់នឹងល្អស្មោះត្រង់រវាងគ្នានឹងគ្នាបើមិត្តល្អហើយថ្ងៃយើងជោគជ័យក្នុងជីវិតហើយទៅណាទៅណីមិនស្ូវជាមានឧបសគ្គទេចំណែកទី4សម្ញជីវិតាត្រូវការចិញ្ចឹមជីវិតនឹងស្មើស្មើមិនក៏អើកតោកពេកទេនេះអង្គនៃចិត្តធម្មិកថាប្រយោជន៍កាលណាបុគ្គលណាមួយបំពេញទៅតាមលក្ខណៈនៃប្រយោជន៍ក្នុងបច្ចុប្បន្នទាំង4នេះគ្រប់គ្រាន់ហើយបុគ្គលនោះបានជោគជ័យបានសេចក្តីសុខហើយក៏ប៉ុន្តែសេចក្តីសុខមួយថ្ងៃទៀតដែលបានមកវាអាស្រ័យនៅលើទ្រព្យសម្បត្តិផងដែរយោងញាតិពុទ្ធបរិស័ទហើយជាដំលោកជំទាវបាយើងរស់នៅក្នុងបច្ចុប្បន្ននេះខ្វះខាតលក្ខណៈមិនសូវសមោសបាយនឹងទ្រព្យសម្បត្តិក៏យើងរកសេចក្តីសុខនឹងមិនសូវបានដែរតែបើកាលដែលយើងរកទ្រព្យសម្បត្តិនឹងបានវាតលតែយើងអាចមានសមត្ថភាពចំណេះវិជ្ជាហ្នឹងដោយនៅក្នុងលោកនីតិបកោលោកបានសម្ដែងថាអលិសសកុតោសពង្គអសតេសកុតោប្រមាណបាទខ្ជិលចោលអត់មានចំណេះវិជ្ជាទេហើយក៏បាទអត់មានចំណេះវិជ្ជារកត្រកក៏វាមិនបានដែរតែអញ្ចឹងកតាដំបូងត្រូវមានចំណេះវិជ្ជាមានការឆ្លៀសវៃប៉ិនប្រសពក្នុងការប្រកបរបរទទួលទានមានទ្រព្យសម្បត្តិហើយចាយវាយត្រឹមត្រូវទៅតាមធម៌សោបំណុលចាស់បុលបំណុលថ្មីបោះក្នុងជ្រោះជ្រៅកប់ទុកក្នុងកធរណីសោបំណុលចាស់បានន័យថាចំណាយមួយផ្នែកដើម្បីធ្វើបុណ្យធ្វើកុសលដូចជាតកេណានុបទានកាន់បុណ្យអីចឹងដើម្បីឧទ្ទិសកុសលដល់ជីដូនជីតាញាតិការដែលបាក់បែកចែកឋានទៅលោកប្រតិហើយនោះមួយផ្នែកមួយផ្នែកទៀតសោបំណុលបុលបំណុលថ្មីបានដល់ចិញ្ចឹមកូនចិញ្ចឹមចៅចែកគេមរតកឲ្យគ្នាខ្លះដើម្បីជាដើមទុនរកទទួលទានមុខរបរតទៅមុខហើយកប់បោះក្នុងជ្រោះជ្រៅគឺទុកសម្រាប់ការពារបរិភោគប្រើប្រាស់ជួយស្កាត់ក្រុមរងាហ្នឹងឯងចំណាយទី4កប់ទុកក្នុងប្រធរណីបានដល់ការធ្វើបុណ្យធ្វើកុសលហើយហើយបើសិនជាយើងបានធ្វើបុណ្យធ្វើកុសលបុណ្យកុសលហ្នឹងឯងនាំយើងទាំងអស់គ្នាឆ្ពោះទៅកាន់ប្រយោជន៍ទី2គឺសੰបរាជិកៈថាប្រយោជន៍ក្នុងលោកខាងមុខនោះទៀតវាអាស្រ័យនៅលើធម៌ទាំង4យ៉ាងសទ្ធាសម្បទាសីលសម្បទាចាគៈសម្បទាបញ្ញាសម្បទាណែឯកឧត្តមលោកជំទាវយោញាតិពុទ្ធបរិស័ទអង្គនៃធម៌ទាំងអស់ដែលយើងអាចឈោងចាក់ទី1ដំណើរទី1តង់ទៅ1តង់បានវាអាស្រ័យនៅលើការប៉ិនប្រសពរបស់យើងឥឡូវប្រយោជន៍បច្ចុប្បន្នយើងដឹងងាកមកប្រយោជន៍ក្នុងលោកខាងមុខវិញបើអត់មានសធាធ្វើប៉ុនបង្កើទេខ្វះអីអ្នកមានទ្រព្យសម្បត្តិមកសង្ឃឹកនោះឯងក៏ប៉ុន្តែមិនអាចធ្វើប៉ុនបានមិនមែនសំណន់នេះឯណាចំនួនបច្ចចំនួនប្រពុតចំនួនមុនដោយអនុសិទ្ធិឯងយល់អបតកសិទ្ធិឯងងារជាសិទ្ធិក៏ប៉ុន្តែធ្វើប៉ុនបង្កើតអាស័យដោយសារមិនមានសទ្ធាអញ្ចឹងសទ្ធានឹងឯងជាផ្លោះធមួយសម្រាប់បណ្ដុះនៅគួយគឺប៉ុនកុសលឲ្យរីកសុខសាយតទៅទៀតបានណាស់ហើយតសទ្ធាសម្បទាមានការជាជឿជាខាងដែរ
ទី2សីលសម្បត្តិបរិបូរណ៍ដោយចរិយាមារយាទទន់ភ្លន់ប្រកបប្រគំសមរម្យល្អចំណែកទី3ចាកសម្បត្តិចេះចែករំលែកឃើញអ្នកកំសត់ទុរគតអត់ឃ្លានសមណៈព្រៀងវត្ថាចេះអនិតអសោចែករំលែកលៃយ៉ាងណាគេឲ្យបានសុខចម្រើនដោយខ្លួននិងបុគ្គលមានមានធម៌នឹងគេចំណាស់នៅលើអញ្ចឹងទៅយើងហើយចំណែកទី4នោះគឺបញ្ញាសម្បត្តិអាស្រ័យដោយសារការប៉ិនប្រសប់និងការឆ្លៀតវៃរបស់យើងកាលណាមានធម៌ទាំង4យ៉ាងហ្នឹងសង្ឃឹមសពក្នុងប្រយោជន៍ទាំង3ហ្នឹងប្រយោជន៍បច្ចុប្បន្នប្រយោជន៍ខាងមុខនិងប្រយោជន៍បរិលោកដល់ប្រសើរយើងទទួលបានហើយហើយបរមត្តប្រយោជន៍វាអាស្រ័យទៅលើការយើងសង្កត់បងនៅកលិកតណ្ហាមានរាគៈទោសៈមោហៈជាដើមកំចាត់បងនៅកលិកមានលោភៈទោសៈមោហៈដែលជាឫសគល់ដែលបុគ្គលកម្រនឹងដាច់បានវិជាអំពីការធ្វើបុណ្យធ្វើកុសលចែកទានទៅអស់នឹងបានហើយដូចជាពិសងអ្នកពុទ្ធរស់ក្នុងពុទ្ធសាសនាបើអត់មានអញ្ញាអាយតមយុទិទាវបកាន់បណ្ឌិតនឹងទេលោកអត់មានអីបរិភពប្រើប្រាស់របស់ទាំងអស់នឹងទេដូចជាមានរឿងមួយក្នុងធម្មបទតកថារឿងមានតកមេតានាងនឹងជាកូនរបស់មេស្រុកនៅមានតកក្រៀមឃើញទីខុសសង60អង្គនិមន្តចុះឡើងចុះឡើងទៅឆ្ងល់ទេសមណៈដែលឌូរូបក្នុងសាសនាមានកិច្ចការអ្វីចេះដើរឆ្វែលចុះឆ្វែលឡើងក៏បានទៅសួរលោកលោកតាអាត្មារកកន្លែងកម្មចាំបសាប៉ុន្តែរោគបានមិនដឹងថាគួរទៅចាំបសានៅណាទេនាមមានតកមេតាក៏ប្រវរណាពិភពទាំង60អង្គហ្នឹងឯងចាំបសានៅនាមតកក្រៀមហ្នឹងឯងហើយក៏ទំនុកបំរុងអាហារពូជជនបណ្ឌបាទដោយឯកឧត្តមយងជំទាវដែលបានមកកាន់បណ្ឌិតទី8ហ្នឹងចឹងឧបធម្មហើយក៏បានសួរលោកថាខ្ញុំកណាចង់បដិបត្តិនៅធម៌ដើម្បីរើខ្លួនរួចចាក់ទុកតើខ្ញុំកណាជាប្រព័ន្ធនឹងអាចបដិបត្តិដើម្បីរើខ្លួនរួចចាក់ទុកបានដែរទេប្រគុណម្ចាស់តាបានញោមមិនប្រកាន់ប្រសងឬក៏ខ្វះទេឲ្យតែញោមមានសទ្ធាហើយបដិបត្តិត្រឹមត្រូវទៅតាមអង្គនៃធម៌អានឹងបានសម្រេចហើយនាមមេតកមេតាក៏សូមឲ្យលោកបង្រៀនវិធីនៃសមាធិវិបស្សនាស្មឹងស្មាដូចទៅយល់នៅក្នុងធម៌ហ្នឹងត្រឡប់ទៅផ្ទះវិញពុកបាយពេលល្ងាចឲ្យកលុកស្ងាត់អង្គុយសមាធិតាឯងសមាធិ3ថ្ងៃទេញោមដោយសារឧបនិស្ស័យមានសម្រាប់ធម៌ជាអនាគាភ្នែកទឹកនៅពេលនោះមានសេចក្តីជ្រះថ្លាខ្លាំងណាស់ក៏ប្រមាលមួយពីភពទាំង60អង្គនឹងគ្រូរបស់ខ្លួនហ្នឹងហើយឯងជាកពស់ផងសម្រាប់ធម៌ប៉ុណ្ណឹងហើយតម្រង់តលោកអត់មានជាប់ចម្ពាក់ការងារយឺតមិនដឹងថាសម្រាប់ដល់ឆ្នាំណាទេណោះប្រមាលមើលព្រឹកដោយទឹកបច្ចៈអស់របស់នាងក៏លែងទៅទៅហើយប្រសងទាំង60អង្គនោះមានអង្គណាមួយបានសម្រាប់អីសោះអីចឹងតែមកពីហេតុអីនាងពិចារណាទៅអូមកពីលោកខ្វះចង្ហាន់ឆាន់ទៅតាបាទដូច្នេះចាប់ពីពេលនេះទៅទំនុកតម្រង់លោកឲ្យរៀនខ្លាំងបន្តិចមិនឲ្យខ្វះទេពេលព្រឹកប្រមោពេលថ្ងៃចង្ហាន់ពេលល្ងាចទេសជ្ជៈ3ពេលអត់ឲ្យខ្វះបានតប្រហែលជាមានទឹកមានទឹកពីភពតែ60អង្គសម្រាប់អរហត្តផលរួចចាក់ទៅគ្រប់អង្គទៅណែញោមវាតកតងនឹងចង្ហាន់ចឹងដែរហើយចឹងហើយបានជាញោមឯកឧត្តមជំទាវសហការីអ្នកមុខការគ្រប់ការងារមកកាត់បិណ្ឌវេនក្នុងទីនេះគឺមានតម្លៃសម្រាប់ឧទ្ទិសកុសលដល់អ្នកអង្គាមហាតក្តីសពរិស័កពុទាទឹកបដីហ៊ុននាងព្រមទាំងលោកជំទាវព្រមទាំងញាតិការជីដូនជីតាញាតិការរបស់ឯកឧត្តមញោមជំទាវទាំងអស់សូមអញ្ជើញមកទទួលអ្នកទទួលផលកុសលផលបុណ្យសោសបត្តិតាមសេចក្តីប្រាថ្នាមហាកុសលនេះនឹងថ្វាយដល់សម្តេចព្រះមហាសុមេធាទឹកបដីសម្តេចព្រះសង្ឃនាយកនៃព្រះរាជាចក្រកម្ពុជាព្រមទាំងប្រគេនដល់ព្រះមេគុណប្រគុណជាម្ចាស់គ្រប់ព្រះអង្គសូមឲ្យមានសុខភាពល្អសុខសប្បាយក្នុងខ្លួនពុទ្ធរហូតកុំឲ្យស្គីតមកអវ័យអសោះនិងមហាកុសលនេះទៀតជូនដល់យុវអញ្ញាឯកតំជំទាវយុវញាតពុទ្ធបរិស័ទដែលក្រុមវេទី8ព្រមទាំងយុវញាត
ได้เจอประจุวอลควายของกรรมวิธีการปฏิสัมภกอบอยู่ประเทศกุตโปรเปรตปูนประกาศอยู่วันนักสกัดเปลี่ยนปัฒนาโปนาสปัตนาสมัยบางสมรจูเจกได้ปัฒนาการปลายสไตรพอติสนาสนมประจับเอวังมันคือสาวเวงจับพนังก่อน
มีโยมานตะตุลไปหาเงียบเงียบรีบนะให้เป็นพระเป็นพระงานมองไปกระลักจูบจุ่มเนียนมองบ้วนจับตามกรรมทีนมัสการประทับใจสมาธิสั่งให้รอบปากก่อนลงน้องและอุปทานสลายยังนี้ยังไงจ๊ะจูดจ่าอะไรสักหน่อยจูดจ่าคุณฉันจะบังสูบนั่งเงินก็เมียนเย็นยูเมียนไอจอมเสียงเรียงหนึ่งมีเตียงคนบุญเตือนเจ็ดดาวนั้นเนี่ยประตูมัวดอกคมคือการปั่นเวรประตอพิญญ์เนี่ยของญาณมหาเกียรติประดิษฐ์สัพพะโคเกียรติประดิษฐ์เนียงไตรตะเพียงคณะกรรมการวัดตรงใดยืนหนึ่งโยมมหาบาลกาดีก็พอแต่เราเคยโยมบางไม่โดยเดียนการเคยไม่ได้โยมเดียวของญาณเหตุเหตุก็คนเจ้าเนี่ยรวมมีมวยเหยียดโยมก็อ้อยังไงบางใครก็รอชั่งน้ำนะบางเหยียดโยมโยมรวมน้องน้องเรียนโยมเดียวอภิญญาองค์ติตรอนจะตามยุมยุมอภิญญาใจสันตียุมเดียวเลิกสันตีนะในความคงพิเศษนั่งรูปตรวจตรงนะเนี่ยบังลายโยมกระท้อนนั่งไอ้ตามการเงียบก่อนไอ้ตามเสียงเรียงนั่งเดียวคนบุญเพื่อนจังสมโยมนั่งปกปาไรจนกระท้อนอักโมตินีจังไรบทนิหารเอาโคเจียุบานสักบานจำรานกระท้อนเนสมอักโมตินีอนิจจาวัฏสังขาราอุปาทวยธัมมโนอุปายทังเตสังโฆปัสสมาสัมภาวะสังขาระโหทั้งหลายเป็นเตียงเป็นปัญญาเกียรติกามนั้นเมตตาวิเชียรธรรมกาลเป็นกาลังเอ๋ยแต่เราเหล่าสังขาทั้งหลายลงเอ๋ยเติมบานเราสดใสสงกรุยางรูปแห่งดุจนกหายสาธุชนนักเมียนกำลังจังบานสุดใดสมดาวคุณว่าเบอร์คนใดเจียคนคือนักราชใจรอบงานหายบานเจียในคือคุณเราต่อสังสัมสัมปรองบานเจียตีคุณเติมนกพบงานในคุณตาคุณเจียตีคุณคุณเนี่ยรับสัตว์ทั้งหลายนกพักรักโลกเนี่ยทั้งหลายเตียงบรมเตียงสตรีนุเราประยอดบานเราสบายสับเจ้าจะรังมังประพุทธศาสนาเจ้ากับออยเมียนเราเราสบายสับรวมกันเงียบดังไล่กรุบเนเวทยมสาเปโลกังอเยสัตตาจิ
ปเชียญจาปุญญาตกาพระปิสันตาจิตตจิตารุณกรีตาลุกจักใจทางจุณหะขอก็สอบกังกาสมศักดิ์สังสารหางพอดตกสอบอัตโมตนีริจเรียกองกาหาสาวพิสมควรตักตักเป็นนิพพายสอบอัตโมตนีបាទកម្មវិធីប្រោនព្រះបរិត្តនឹងស្ដែងបទទេសនាចប់សពគ្រប់ដោយបរិពោហើយខាងគណៈកម្មការត្រួតត្រងបណ្ណាល័យបាទពុទ្ធនាងគ្រប់ជួយឯកតំលោកញាលោកទាវលោកស្រីអស់បាទទៅកាន់ទឹករួមមុខដើម្បីទទួលទានពរទៅណាបាទរៀបចំទទួលจุ๊กๆ